សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើជ្រក់កូនឆៃថាវស្រួយហឹលអូយគឺថាឆ្ងាញ់មែនតើបងនេះណានិយាយទៅគឺថាស្រួយច្រឹបតែម្ដងតែសារតែយើងបានខ្លះសេក្នុងទូទឹកកករយៈពេលមួយយប់ណាហើយកូនឆៃថាវយើងខ្ចីល្អចាហើយសម្រាប់ទឹកវិញគឺថាគ្រាន់តែស្រូបជាមួយបាយក៏ឆ្ងាញ់ដែរបងចាហើយសម្រាប់ជ្រក់នឹងដែរយើងអាចញ៉ាំជាមួយម្ហូបច្រើនមុខដែរណាជារបស់ក្រៀមហើយដែលត្រូវខ្លាំងបំផុតនោះគឺសាច់ជ្រូកខ្វៃហើយចានេះណាអូយសុំញ៉ាំញាក់បងបន្តិចណាកុំលួចស្រក់ទឹកមាត់អីបើសិនមកបងស្រក់ទឹកមាត់អាចសាកធ្វើនៅផ្ទះបានគឺងាយស្រួលមែនតើចាឥឡូវមុននឹងយើងចូលទៅកាន់របៀបធ្វើសូមបងកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីចាឥឡូវយើងទៅមើលគ្រឿងផ្សំរបស់យើងទាំងអស់គ្នាតែម្ដងដែលគ្រឿងផ្សំរបស់យើងគឺយើងត្រូវការកូនឆៃថាវនេះបងចានិយាយទៅឆៃថាវយើងរកបានកាន់តែខ្ចីកាន់តែល្អសម្រាប់ជ្រក់នេះណាព្រោះដោយសារតែឆៃថាវចាស់វាអាចនឹងធំក្លិនកពុលឬក៏ហាងជាងកូនឆៃថាវខ្ចីអញ្ចឹងណាបន្ទាប់មកទៀតយើងត្រូវការមានម្ទេសជាមួយនឹងខ្ទឹមសចាហើយបន្ទាប់មកគឺអំបិលគ្រួសណាបងចាបន្ទាប់មកទៀតគឺស្ករសជាមួយនឹងទឹកខ្មេះចាគ្រឿងផ្សំរបស់យើងគឺមានតែប៉ុណ្្នឹងឯងឥឡូវយើងទៅមើលពីរបៀបធ្វើងាយរបស់យើងទាំងអស់គ្នាតែម្ដងចាសម្រាប់កូនឆៃថាវហ្នឹងគឺយើងធ្វើការកាត់ក្បាលចិត្តសម្បកឲ្យបានស្អាតទៅចាដូចដែលយើងធ្វើរាល់ដងសម្រាប់ស្លណាបងចាឥឡូវយើងបានចិត្តរួចរាល់ហើយអញ្ចឹងយើងអាចយកកូនឆៃថាវយើងទៅលាងទឹកឲ្យស្អាតណាចាបន្ទាប់ពីយើងបានលាងទឹកឲ្យស្អាតហើយគឺយើងធ្វើការយកមកកាត់ប្រវែងប្រហែលជាចិត្តមួយថ្នាំងដៃយើងណាបងព្រោះនឹងបើសិនជាយើងកាត់វែងពេកពេលដែលយើងច្បាច់មួយអំបិលទៅយូរក្នុងការចូលជាតិណាយូរសពប់ហ្នឹងអញ្ចឹងយើងកាត់មកកង់ប៉ុណ្ណឹងបានហើយចាហើយយើងធ្វើការកាត់ឲ្យអស់អញ្ចឹងមកចាបន្ទាប់មកទៀតគឺយើងទុកដាក់ម្លែកមកឥឡូវយើងចាប់ផ្ដើមធ្វើការប្រឡាក់កូនឆៃថាវទូចរបស់យើងនឹងជាមួយនឹងអំបិលគ្រួសតែម្ដងចាយើងធ្វើការច្បាច់ដូចយើងប្រឡាក់ត្រីអញ្ចឹងណាបងច្បាច់ឲ្យឆៃថាវយើងនឹងចូលជាតិជាមួយនឹងអំបិលហ្នឹងទៅដើម្បីឲ្យឆៃថាវយើងរាងសពប់បន្តិចហើយទៅវាបំបត្តិក្លិនហាងរបស់ឆៃថាវផងដែរណាចានេះយើងច្បាច់បែបនេះហ៎បងចាយើងធ្វើការច្បាច់ឲ្យសព្វអញ្ចឹងប្រហែលជាក្នុងរយៈពេល15នាទីអីដែរល្មមតាមអំបិលរបស់យើងបានរលាយចេញជាទឹកបែបនេះណាបងចាពេលដែលអំបិលយើងបានរលាយចេញជាទឹកបែបនេះបងអាចបញ្ឈប់ការច្បាច់បានហើយយើងផ្អាប់ទុកវាម្លែកណាចាហើយយើងផ្អាប់ទុកចោលប្រហែលជាក្នុងរយៈពេល15ទៅ20នាទីចោលទៅដើម្បីឲ្យឆៃថាវយើងសពបន្តិចក្នុងកំឡុងពេលហ្នឹងដែរយើងអាចមកកិនម្ទេសជាមួយនឹងខ្ទឹមរបស់យើងណាហើយសម្រាប់ម្ទេសបងដាក់តាមចំណូលចិត្តតិចច្រើនអីបងដាក់តាមនឹងទៅចាខ្ទឹមសដូចគ្នាដែរបើបងចង់បានក្លិនខ្ទឹមច្រើនបងអាចដាក់ច្រើនតាមនឹងណាហើយបន្ទាប់មកយើងយកទៅកិនឲ្យម៉ត់បែបនេះណាបងចាអូយបាក់មកគឺឈ្ងុយក្លិនខ្ទឹមយើងមែនតែនចាហើយយើងទុកដាក់វាម្លែកមកអូខេឥឡូវបន្ទាប់ពី20នាទីក្រោយមកឆៃថាវយើងគឺសពប់ល្អហើយនេះគឺចេញទឹកបានយ៉ាងច្រើនណាបងចាហើយយើងធ្វើការច្បាច់មើលទៅគឺឆៃថាវយើងមានសភាពរាងទន់ជាងពេលដែលយើងអត់ទាន់ប្រឡាក់អំបិលណាចាហើយសាច់ឆៃថាវមើលទៅរាងថ្លាចាអូខេឥឡូវបន្ទាប់ពីយើងបានផ្អាប់ទុករួចរាល់ហើយគឺយើងធ្វើការយកចាក់ទឹកអំបិលហ្នឹងចោលណាបងចាយើងសមុទ្រចាក់ចោលឲ្យអស់ទៅបន្ទាប់មកទៀតយើងធ្វើការលាងសម្អាតជាមួយនឹងទឹកស្អាតរបស់យើងណាដើម្បីឲ្យអស់ជាតិប្រៃចាយើងធ្វើការលាងប្រហែលជា2-3ទឹកអីទៅដើម្បីឲ្យអស់ជាតិប្រៃបានល្អណាបងចានិយាយទៅយើងលាងមិនអស់ជាតិប្រៃប៉ុន្តែយ៉ាងហោចណាស់យើងលាងបានខ្លះកុំអស់នៅប្រៃខ្លាំងណាចាអូខេ
ល់ចូលគ្នាឲ្យសព្វចឹងរហូតតតែស្ករយើងរលាយណាចាតពីស្ករយើងបានរលាយចេញទឹកបែបនេះចាបែបនេះឯងអូយមើលសាច់ឆៃថាគេបងចាតពីស្ករយើងបានរៀងរលាយចេញទឹកបែបហ្នឹងហើយគឺយើងអាចធ្វើការយកឆៃថារបស់យើងទៅផ្អាប់ទុកនៅក្នុងកឡមួយស្អាតណាបងចាយើងធ្វើការសង្កត់អញ្ចឹងបន្តិចទៅដើម្បីឲ្យឆៃថាយើងរៀងលិចទឹកបន្តិចតែបើអត់លិចក៏អត់អីទេបងអាចជ្រោយវាឡើងមកវិញអញ្ចឹងណាចាបន្ទាប់មកទៀតគឺយើងធ្វើការបិទកម្របទុកអញ្ចឹងមកហើយយើងយកទៅទុកក្នុងទូទឹកកកយើងរយៈពេលមួយយប់ដើម្បីឲ្យថាយើងចូលជាតិបានល្អចាហើយឥឡូវបន្ទាប់ពីមួយយប់ក្រោយមកគឺថានេះណាអូយឈ្ងុយមែនតើបងបើកមកក្លិនឈ្ងុយរបៀបជ្រក់តែម្ដងណាបានញ៉ាំជាមួយសាច់ខ្វៃអីគឺថាអូយគឺកប់តែម្ដងចាអូខេបន្តិចយើងគ្រាន់តែដួសដាក់ចានតម្រៀបតាមដែលបងប្អូនពេញចិត្តចឹងទៅចាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីហើយបើសិនបើបងប្អូនកំពុងទស្សនានៅលើ Facebook កុំភ្លេច like page និយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ